សរីរកសិកម្មសូមស្វាគមន៍សរីរកសិកម្មមានបង្ហាញនិងបង្រៀនអំពីការចិញ្ចឹមឌូមីកានឺបាយរឺនេះចេញអស់មួយពីរចាប់ពីរចាប់ពីរអូចាប់ពីរហុំចាប់ពីរចាប់ពីរម៉ាណាណាចាប់ចាប់ទៅចាប់បានមួយចាប់ដល់ម៉ាម៉ាឈឺមកខាត់ឈឺណាអឺអមួយនេះចូលណាជាប់ហើយអឺអមួយណាអមួយកាយវិធទៅSubscribe អ្នកមួយផងបាទ